ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំបង្ហាញពីរបៀបធ្វើទឹកប្រហុកដែលយើងយកទៅធ្វើបុកល្ហុងញ៉ាំបងប្អូនឬក៏យកទៅញ៉ាំបានផងដែរហើយគ្រឿងផ្សំរបស់យើងគឺមានស្ករត្នោតចំនួន200ក្រាមប្រហុកចំនួន180ក្រាមនិងមានកាពិចំនួន70ក្រាមផងដែរគ្រឿងផ្សំទាំង3មុខហ្នឹងគឺសំខាន់ខ្លាំងណាស់នៅក្នុងការធ្វើទឹកប្រហុករបស់យើងត្រូវត្រៀមខ្ទះមួយបងប្អូនចាប៉ុន្តែយើងអត់ទាន់បើកភ្លើងទេណាចាគឺយើងដាក់ប្រហុកស្ករនិងកាពិចូលទៅក្នុងខ្ទះហ្នឹងឲ្យហើយសិនចាទើបយើងបើកភ្លើងតាមក្រោយយើងធ្វើបែបហ្នឹងធ្វើឲ្យទឹកប្រហុករបស់យើងគឺអត់មានធំក្លិនឆ្ងៀមបងប្អូនបើដាក់ស្ករមុនទៅធ្វើឲ្យទឹកប្រហុកហ្នឹងឆ្ងៀមបន្ទាប់ពីយើងដាក់គ្រឿងផ្សំទាំង3មុខនឹងចូលរួចហើយទើបយើងបើកភ្លើងចាបើកភ្លើងហើយយើងកូរតិចៗទៅចាកូរគ្រឿងផ្សំយើងឲ្យរលាយបន្តិចទើបខ្ញុំបន្ថែមនៅប៊ីចេងចាថែមប៊ីចេងកន្លះស្លាបព្រាបាយបងប្អូនដើម្បីកុំឲ្យទឹកប្រហុករបស់យើងនឹងវាប្រៃចាគឺយើងបន្ថែមប៊ីចេងកន្លះស្លាបព្រាបាយទៅយើងកូរឲ្យវារលាយចូលគ្នារួចទើបបន្ថែមនៅទឹកធម្មតាចំនួន200មីលីលីត្រចូលធ្វើបែបហ្នឹងធ្វើឲ្យទឹកប្រហុករបស់យើងហ្នឹងកុំឲ្យវាខាប់ពេកណាចាគឺឲ្យវាខាប់ដែរតែខាប់មកល្មមទឹកប្រហុករបស់យើងគឺបានពុះហើយចានាងខ្ញុំនៅតែបន្តកូរទឹកប្រហុកហ្នឹងចាបងប្អូនកូរកុំឲ្យវាខ្លោចនៅបាតខ្ទះចាបន្ទាប់ពីយើងកូរហើយមើលទៅវាល្មមខាប់ប៉ុណ្ណឹងយើងចង់បានហើយទើបយើងបិទភ្លើងបងប្អូនចាទើបយើងបិទភ្លើងទុកឲ្យត្រជាក់នៅពេលដែលទឹកប្រហុករបស់យើងចុះត្រជាក់គឺខ្ញុំប្រើចានស្អាតមួយនិងកន្ត្រងមួយបងប្អូនចាយើងធ្វើបែបហ្នឹងគឺដើម្បីត្រងឆ្អឹងណាចាដើម្បីត្រងឆ្អឹងត្រីការពារពេលដែលយើងញ៉ាំទៅវាអាចធ្វើឲ្យឆ្លាក់ឬក៏មុតមាត់របស់យើងផងដែរធ្វើបែបហ្នឹងរហូតទាល់តែអស់ទឹកប្រហុករបស់យើងដែលយើងបានឆាមុនហ្នឹងណាបងប្អូននេះគឺជាទឹកប្រហុកដែលខ្ញុំបានត្រងហើយមុននឹងរួចរាល់បងប្អូនចាគឺមានសភាពខាប់បែបហ្នឹងហើយសម្រាប់រសជាតិគឺអត់ប្រៃពេកឬក៏អត់ផ្អែមពេកទេបងប្អូនរសជាតិគឺមកល្មមពេលដែលយើងយកទៅធ្វើបុកល្ហុងគឺមានរសជាតិឆ្ងាញ់ចាហើយគឺខ្ញុំបានយកទឹកប្រហុកហ្នឹងចាក់ទៅក្នុងកែវក្លោតូចស្អាតមួយបងប្អូនចាពេលដែលយើងចាក់ទុករួចរាល់យើងអាចរក្សាទុកនៅក្នុងទូទឹកកកបានយូរខែផងដែរបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះសូមបងប្អូនជួយចុច Subscribe Channel រំយោល Cooking ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀត